ปอปอปอสรีนาเป็ดจะรุมเศร้าสลายพองได้สรีนาหมดมันตอนได้เป็นนี่เซนเนอร์บ้านมาดอทไฮเป็ดชื่อเจียธาเลิกอมหมดโดนหนึ่งอภัยตัวเอาไอ้ขยงมันจำหนึ่งในตัวครูนายเต้เสียแล้วกลมฟื้นแบบนี้เองนะชีวิตขยมก็มีนสอนไอ้เตี๋ยเต้ก็ยังได้มีนปอกน้ำมือไทยใส่เนื้อก็แก่ได้ต้องเข็มกระบองนั้นก็เกยแต่บัวไม่มีข้อซ้อนหนังอัดมาแทนแล้วก่อนบานปวดตายแล้วทับนอนสรีเนลสรีเนลเตรดังมอมนะสรีเนลเตรดังทาเนื่องแม่ครูเป็ดมาเนี่ยเตี้ยได้ชิเนี่ยจำปะดอกับหลักชัดเอาเส้นด้วยจุดคนจานะครูเป็นนะครูเป็นมีบ่มนักยําจานคิมเอาคนจานะครูเป็นจิตนี่คิมมันอายซองคนนะครูเป็ดออเตะมาซั่นสิมีจิตกรายคิมนึงตอบสนองซองคนนะครูเป็ดไว้ให้ออกThank you.
ម៉ែដោះសូត្រធោះឲ្យតាមណ្ឌលមែនទេម៉ែដោះត្រូវហើយស្អែកនេះណាត្រៀមរបស់រាប់បាត់ទុកឲ្យយើងផងយើងនឹងធ្វើបន់ឲ្យតាមណ្ឌលចាម៉ែដោះຕ້ອງເວີຕັ້ງຫຼາຍແຕ່ຂ້ອຍບານເຖີຄົ້ຊກອງນະສົມຕາມັນດົນອາຫາສະກໍາໃຫ້ຂ້ອຍພ້ອງຫັດເນື້ອຈານໃຫ້ເຕີສໍາລະບານສອກຈົ່ງນະຕາມັນດົນកូនជីកូនមិនអបោះបងប្អូនបោះបងប្អូនធ្វើឲ្យពុកពិការភ្នែកធ្វើឲ្យប្អូនលំបាកធ្វើឲ្យកូនពិការខ្ញុំគឺជាមនុស្សអាក្រក់ជាកូនអកតញ្ញូតាំងពីតូចពុកតែងតែមើលថែទាំកូនប្រដៅកូនធ្វើជាមនុស្សល្អតែកូនមិនស្ដាប់តាមការប្រដៅរបស់ពុកកូនធ្វើឲ្យពុកស្លាប់ទុកទាំងអស់ដែលកូនបានជួបពេលនេះពេលមិនទាន់ស្មើសេចក្តីតុងដែលកូនបានធ្វើដាក់ពងពងកូនចង់ឲ្យពុកអភ័យទោសឲ្យកូនអាក្រក់ម្នាក់នេះផងពេលនេះកូននឹងរំរបាំដែលពុកស្រឡាញ់ដែលពុកបង្រៀនកូនតាំងពីតូចឲ្យពុកមើលពុកខំរងចាំកូនត្រឡប់មកវិញដើម្បីឲ្យកូនរងរបាំឲ្យពុកមើលពុកពុកចាំមើលកូនរួមណាកូននឹងរំឲ្យពុកមើលជាលើកចុងក្រោយណាពូ
សុំទោសស្រឡាញ់អូនដូចដៃទុំជ្រៀងវើលវើហិញហើគ្មានត្រើយទៅដៅត្រង់ណាជូភូបបោខ្លាំងខ្លាំងកុំរៀមអរាធ្លាក់ចូលនៅរុំលោកាអ៊ីស្នាច្របោច្របោផ្សារកាប្រែសំណល់គ្រប់គ្នារើអើមិនអើយដំឡៃនិមលជួបស្នេហ៍ក៏គេមិនយល់យើងមនុស្សសំណល់អន់ជាងទឹកប្រាំងរៃអើយរៃរៃបដូត្រនំស្មានបានសុខខំអីលើពីបងប្អូនប្រិមិត្តទូរទស្សនិកជនបានទស្សនារឿងរៃបដូតនំចាប់រួចរាល់ទៅហើយខ្ញុំសង្ឃឹមនឹងជាជាក់ថាបងប្អូនទាំងអស់គ្នាច្បាស់ជាទទួលបានចំណាយអារម្មណ៍ដ៏ប្លែកមួយដែលតាក់ទងជាមួយនឹងសាច់រឿងក្នុងរឿងរៃបដូតនំនេះផ្ទាល់តែម្ដងចាសម្រាប់ក្នុងខ្សែភាពយន្តរឿងរៃបដូតនំនេះក៏បានឆ្លុះបញ្ចាំងអំពីជីវិតស្ត្រីដែលគាត់មានការតស៊ូពុះពៀរក្នុងឆាកជីវិតរបស់គាត់ចាពិតមែនហើយរាល់ការតស៊ូទាំងអស់តែងតែមានឧបសគ្គអញ្ចឹងពួកខ្ញុំទាំងពីរនាក់សូមជួយជាកម្លាំងចិត្តដល់ពុកម៉ែបងប្អូនដែលកំពុងតែមានការតស៊ូក្នុងជីវិតបងប្អូនទាំងអស់គ្នាច្បាស់ជាបានទស្សនាហើយឃើញថារឿងនេះគឺជាចំណុចអារម្មណ៍ដ៏ប្លែកមួយសង្ឃឹមនឹងជឿជាក់ថាបងប្អូនទាំងអស់គ្នានៅតែបន្តនឹងការគ្រប់គ្រងនៅក្នុងខ្សែភាពយន្តភាគខ្មែររបស់យើងគណៈពេលនេះយើងខ្ញុំទាំងពីរនាក់សូមគោរពលាអើយរៃរៃបដូត្រនំ
ត់បិទដាំយួងអ្នកកុំថយរេកុំមានថ្ងៃមួយថ្ងៃល្អសម្រាប់រីទេយំចង់ថ្ងៃនេះមាសមេថ្ងៃក្រោយកុំតែមានពពីស្នា